สำหรับบ่អតិថិជនដែលមានបំណងចង់ទិញឧបករណ៍កាត់ស្មៅធ្វើជីពីតង់វិញនេះបងកុំតន់អាចទិញចាបងមើលវីដេអូនេះសិនចាំបងសម្រាប់ចិត្តថាទិញឬក៏មិនទិញចាហើយនេះគឺជាត្រាក់ទ័រចាជាប់ជាមួយនឹងឧបករណ៍កាត់ស្មៅធ្វើជីកប៉ុសមួយឈុតដែលអតិថិជនគាត់បានទិញយកទៅប្រើនៅខាងមួយមុតចាគឺនិយាយរួមទៅនៅក្នុងប្រទេសខ្មែរយើងសុទ្ធសាធបងខ្លះគាត់ច្រឡំថាអីវ៉ាន់នេះគឺប្រហែលជាអីវ៉ាន់ឬក៏វីដេអូដែលយើងយកពីផ្ទះលេខ2មកប៉ុន្តែអត់ទេគឺជាស្ដែងគឺអីវ៉ាន់នេះគឺធ្វើនៅខ្មែរហើយក៏កាត់នៅលើទឹកដីខ្មែររបស់យើងដែរចាគឺនៅស្រុកមីមុតចាឥឡូវយើងកាត់ចាគឺគាត់ឈប់មើលសិនចាដោយសារទស្សនិកជនមើលច្រើនចានៅរងចាំមើលពីសមត្ថភាពកាត់ហ្នឹងគឺច្រើនអញ្ចឹងហើយចាគាត់ឈប់ជជែកគ្នាបន្តិចចាគេពិភាក្សាគ្នាសិនចាដោយសារឮសលេងចាឮខ្យល់ឮអីអញ្ចឹងទៅក៏ខាង admin អត់ដាក់ជាសលេងទេចារក្សាសិទ្ធទុកជូនគាត់អញ្ចឹងណាចាឥឡូវគាត់ពិភាក្សាគ្នាប្រើលេខម៉ានអីលេខម៉ានមិនអីអញ្ចឹងណាគាត់ពិភាក្សាគ្នាពីត្រាក់ទ័រហ្នឹងចាគាត់ថាឃើញថាកាត់ស្អាតហើយអីហើយអញ្ចឹងណាចាអញ្ចឹងហើយក៏ទីទៀតគឺធ្វើការដូរតកង់ចាចែកគ្នាសាករបស់លេងថ្មីចាទៅដល់ថ្មីផងចាចេះចង់សាកចាឥឡូវគឺតកង់ថ្មីគាត់ឡើងទៅហើយដឹងមិនមកទេចាគ្រូបង្វឹកមានដល់5នាក់មិនដឹងស្ដាប់គ្រូណាទេអញ្ចឹងហើយគឺយើងធ្វើតាមការយកឃើញរបស់យើងគឺយើងឲ្យតែចេះបើកត្រាក់ទ័រទៅមុខគឺអាចកាត់បានហើយចាគ្រូបង្វឹកគឺច្រើនមែនតើចាឈើម្នាក់ថាអញ្ចេះម្នាក់ថាអញ្ចោះចាដោយសារលពូគាត់អត់ធ្លាប់ឃើញកាត់ស្មៅបែបនេះចាអញ្ចឹងហើយគាត់ចង់ឃើញចានេះគឺទៅហើយសម្រាប់ឧបករណ៍កាត់ស្មៅនេះគឺអត់ពិបាកទេឲ្យតែបងចេះបើកត្រាក់ទ័រគឺបើកកាត់បានហើយចាគឺអត់មានត្រូវការបច្ចេកទេសអីពិបាកទេការដំឡើងក៏ស្រួលដែរដូចយើងចាប់ជាមួយនឹងគប់ធម្មតាអញ្ចឹងចាគឺអត់មានអីពិបាកទេហើយបងអាចមើលពីសមត្ថភាពកាត់បានបើអ្នកលក់ថាច្រាមគឺច្រាមហើយចាអត់មានចេញមកដើមអញញ៉ៃអន់ច្រាមទេចេញមកគឺថាស្អាតតែម្ដងហើយបើកាត់ចេញមកប្រភេទនេះភ្លៀងឬក៏ថ្ងៃមកតា2-3ថ្ងៃមួយអាទិត្យអីគឺទៅជាជីធម្មជាតិតែម្ដងចាគឺកាត់បានលឿនបានស្អាតហើយក៏អត់ធ្វើឲ្យប៉ះពាល់ទៅដល់គុណភាពដីដែរដោយសារអីវ៉ាន់ទៅដល់រៀងល្ងាចចឹងហើយគឺយើងតេស្តចាមានប៉ែរុញមានកាត់ស្មៅហើយឆ្លៀតបើកភ្លើងទៀតចាគឺថាមួយសេតតែម្ដងចាគឺទៅដល់តេស្តអត់ឲ្យភ្ញៀវពិបាកទេចាគឺថាគ្រប់មុខយើងមានតភ្លើងតអីមកស្អាតបងត្រូវការប្រើពេលយប់អីក៏អត់ពិបាកដែរចាអញ្ចឹងបងដែលមានតម្រូវការជាប្រភេទឧបករណ៍កាត់ស្មៅធ្វើជីឈុតជាមួយនឹងត្រាក់ទ័រចាគឺបងអាចធ្វើការកម្មង់បានចាគឺធានាជូនបងអាចមើលពីអតិជនមុនដែលគាត់ប្រើចាគឺថាចេញកាត់ចេញមកគឺថាមកស្អាត